សម្រាប់ត្រីចៀនរបស់ខ្ញុំគឺរួចរាល់ហើយបងប្អូនចាខ្ញុំញ៉ាំជាមួយនឹងទឹកជ្រក់ទឹកត្រីផ្អែមទឹកត្រីផ្អែមកាលខ្ញុំធ្វើពីថ្ងៃមុនណាហើយនិយាយថាពីស្រួយបងប្អូនចាខ្ញុំនិយាយចឹងវារសជាតិប្លែកដោយសារពីមុនយើងភាគច្រើនគឺយើងចៀនត្រីចៀនកពឹសអីចឹងណាគឺញ៉ាំតែជាមួយជ្រក់ល្ហុងជ្រក់អីណាមែនទេបងប្អូនចឹងឬក៏យើងញ៉ាំជាមួយនឹងមិនថាជ្រក់ល្ហុងឬក៏អំបិលម្រេចតែថ្ងៃហ្នឹងអត់ទេខ្ញុំមកញ៉ាំជាមួយនឹងទឹកត្រីផ្អែមម្ដងកុំដាក់ច្រើនពេកហៀមាត់លើអត់បានទេអើយតែពីឃើញហើយឃ្លានតែហ្មងបងប្អូនស្រួយស្រួយខ្លាំងបងប្អូនអាចធ្វើសាកញ៉ាំអញ្ចឹងបងម្ដងមើលពួកភាគច្រើនគឺធ្វើកពឹសជាតិនេះគឺយើងធ្វើមួយបុកល្ហុងខ្ញុំជ្រក់ល្ហុងហ្នឹងទៅអញ្ចឹងថ្ងៃហ្នឹងយើងមកធ្វើជាមួយនឹងទឹកត្រីផ្អែមម្ដងទឹកត្រីផ្អែមនេះខ្ញុំធ្វើពីថ្ងៃមុនថ្ងៃទៅមើល